hey heyตบดบนจุ่มขมายแต่งจูบจุ่มกรุบกรมครัวสาประชีโปรสรีกรุบอาตมาแต่วัดแต่ว่ายังสับบายให้แต่วัดแต่ว่ายังสับบายจังสนามบัลเลยครับมาจังสมกลมตรอยคืนนะครับนี่แบบออกคนนึกเคยเป็นนาขบาลก็วิลขบงขังก็จัดขังดอก็บ้านเพลงบาทส่งชมวิงสมบัติชมวิงสมบัติชมวิงอะไรจำลองติดจ้าเอาขึ้นไปเองไปผมมีสมบูรณ์โปรเชิญนะอะไรอย่างว่าอันนี้เลี้ยงจีปีพุบโลกชมสมตามาโนสมตาอะไรนึกมองจังเตรียมมาสมัครครั้งเราครีบต้องเตี้ยโอเคจังเตรียมรอบจูนมวยปีใบน้อเวียมันยี่เตะอ้อยละป้องนูได้ขลุ่นสโลลันถูกยมคอยเคยแต่ดังขลุ่นทัศนัยเนี่ยน่าปรากฏมาย่อมมาดองโอ้ยอะไรโมได้สอบไปโตย่อมเว้นย่อมส้มติ๊กอะไรส้มไอย่อมส้มอ่ะสรีจักกอบสรีมองต่ออะไรจับน้ำส้มไอตามเด็กสมโนโปได้ข้อน้ำมวยกับบ้านได้อะไรได้จำไหมใช่บอดจำเรียงทำไมเป๊กกูชมเพลกบอดจำเรียงจากเป๊กกูชมเพลกได้อะไรบอดน่าได้จักชื่อกี้บอมพดได้ลูกสรีมันจำชื่อกี้บอกใส่บอดนั่งแต่มาดองแบบน้องจำน้ำบอดได้จักบอมพดให้ในจำบอดได้ชมจำให้บอดจักคือมีแต่ไปดงหนับดาวตราบอมมั้งตอนนั้นแหละบัวติดแบกกระดาษยังมองมาดาวเอาคนจะส่งมาคืนซะที่ไปมาดองเตะตะกอกันดิเอาคนเตรียมมวยปีใบដើមឈុកដាច់បាក់គង់មានសរសៃបេះដូងអាឡ័យនិស័យពុកម៉ែដាក់ទៀនមិនអាចភ្លេចបានឈឺចាប់ក្រមក្រៀមស៊ូនីរទេសប្រានផ្សងព្រេងតែឯងឯកាสมัยลูกสาวในเตียนเล่นบานไหนบ้านไหนโค้ชการบันทีจึงอ๋อบานให้บ้านภาษาอันนั้นเป็นปีทั้งไงเรียบเล็กทำไมเจ้าโลกกากรุบบังสาก็หารกสมบกขนงจัดรลึกนึกปุกไม้สายสรกเปียธรรมนี้กงสมกกรองจำจูบมุกบดพงีได้กรงได้ทำไมจิตว่าไม่จ้องละใบชงวงจัดมุดมูจ้องเมียนชูจีนาราลมบางกรอกสดขมอดตรอมอดมันเวียจ้าผมนองสองจีดารามันสได้หาหล่อเลยบนเคลียดปีเปียงมันสได้ท่าเสือกรองตรูชีวิตสลับบังมันเพียงตัวชื่อจับขนมตรูมันสบายมันละบายมันละใบมันตรอลอบเฟอไว้ลายรถไงเก่งยงอัดสบายตาไงหน้าเราชุบโจบละอส่งรงจำก็โลกมีคนนังน้องใจมวยวายลูกเวียนคนบ่ขมวดโปรลึดปาดบังคอมปรึงโปรโปใจ
ធុដនវាសនាមិនល្អបែកជដិតដាមជុំខ្មៅរឿងដងពីភក់ជាប់ក្លិនអាក្រក់ក៏ខ្វក់ខ្លៅប្រលិតបាត់បឹងដូចពីលពើរូបក្លិនអាស្រូវជាប់ប្រាណអូបាទបរួមមែនតើទូកឯណាអូកំពុងធំជំរុំចិត្តសូមផ្ញើជីវិតរឿងពិតនឹងបើសូមស្ទឹងព្រៃប្រុសជួយចែជើរូបបើឲ្យខ្ញុំជាគូអើយនេះគឺជាបទដែលខ្ញុំចង់បកស្រាយបំផុតនៅក្នុងយុគនេះត្រឹមជា fan បេះដូងជាស្នេហាឲ្យធ្វើយ៉ាងណាឬលាក់អារម្មណ៍ស្នេហ៍គេម្នាក់ឯងម្ដងសោចម្ដងលួចយំមិនហ៊ានប្រាប់ចំថាស្នេហ៍ឲ្យតែជប់មុខបេះដូងលោតឌុបដាក់លោតខុសចង្វាក់អភ័យមិនទេពេលអូនសួរនាំបងបែអៀនឡើងវេរកឆ្លើយមិនត្រូវទេលោកអើយលឹងពីហ្វេនបានអត់បងស្បត់មិនអោយគេដឹងបើគេសួរថាហ្វេនប្រលឹងការពារគេដឹងធ្លាក់កូតឈ្មោះទុំជាហ្វេនបេះដូងជាស្នេហាឲ្យធ្វើយ៉ាងណាឬរួលអារម្មណ៍ស្នេហ៍គេម្នាក់ឯងដងសោចដូចយំមិនហ៊ានប្រាប់មុំចំថាស្នេហាឲ្យតែជមុខបេះដូងលុបដាក់អញស្រីម្នាក់ចង់បាញ់ជាក់គេនោះឈ្មោះដួងមិនមែនបោកលបួងស្រឡាញ់ដួងអស់ពីចិនដាស្នេហ៍តាំងពីយូរមកហើយតាំងនៅសិក្សាដល់ពេលនាងចេញធ្វើការក៏នៅស្នេហ៍បាទអរគុណច្រើនអរគុណបាទជួបការចំពោះការបំពេញនៅតម្រូវការនៅការពេញចិត្តរបស់ពួកគាត់គាត់ពេញចិត្តមែនទែនចង់ជួបមែនទែនបើឲ្យជ្រាបមកយប់ទៅភ្លឺគាត់ពេញចិត្តបងដឹងបងក្រគេមានដល់កស្រីល្អគិតថាស័ក្តិសមយកលេងផ្ដេសផ្ដាចាស់ដាំចាស់ទុំហើយថែមចាត់ព្រំលីខិតសូមអញ្ជើញលើកដៃតាមច្បាប់ភ្លេងទាំងអស់គ្នាខាងក្រោយផងដើមឈុកដាច់បាក់គង់មានសរសៃបេះដូងអាឡ័យនីស័យពុកម៉ែដាក់ទៀនមិនអាចភ្លេចបានឈឺចាប់ក្រំត្រៀមស៊ូនីរទេប្រានផ្សងព្រេងតែឯងឯកាបេះដូងក៏ឈាមទៀមទាសំណងស្នេហ៍អូននឹងបងជាតិនេះគូហើយនេះមើលយើងត្រូវបែកគ្នាឈាមអ្នកប្រដើសូមលានិមន្តសានគេទៅយូរថ្លាថ្ងៃសៃវៀនស្នេហ៍សៃវៀនប្រដើឆ្ងាយដាច់ពីគ្នាត្រូវរួព្រមគ្រីចិត្តនឹងកា
គប់ស្នេហាព្រមលីខិតចាពូជអ្នកប្រដាល់កើនកាមើលលាទៅឆ្ងាយគុំយំកលយ៉ាងអូម្ដេចយើងគ្មាននិស័យបានជួបគ្នាអរគុណស្ទាយអរគុណអស់ចិត្តហើយនៅបាទសូមសម្លេងធំមួយទៀតបាទជំរាបសួរលោកសេរីមុនបាទអូយក៏ក្រអូដូបត់ផ្កាយតុកតាផ្កាយនេះអង្គុយបត់6ឆ្នាំបានមកកតោហ្នឹងអូតំអូអានេះល្មៀកម្រងផ្កាម្លីអូចាដាក់បកាយចោលតែលោកគេមកដែរណាអត់ទេអូយាយម៉ាច់យាយគុំណ៎ជាម៉ាប់ហើយម៉ាច់អីម៉ាច់អត់ណែអូអត់ទេបើលោកស្រីមិនចេញមកទីមកបាទចំកដាលទីមកបើកាលនៅលីព្រមហៅអញ្ចឹងមានប្តីទៅហៅយាយម៉ាប់អរគុណលោកស្រីមុនយ៉ាងណាដែរបាទជាមួយនឹងការគ្រប់គ្រងយ៉ាងសម្បើមថ្ងៃនេះនៅក្នុងបាទសិទ្ធិរបស់យើងបាទអរគុណថ្ងៃនេះគឺភាពរំភើបរីករាយសម្រាប់ខ្ញុំគឺធ្វើឡើងថែមទៀតហើយបាទដោយសារតែវត្តមានអ៊ំពូមីងនិងបងប្អូនបានផ្ដល់កិត្តិយសដល់យើងខ្ញុំផ្ដល់កិត្តិយសដល់តន្ត្រីរបស់អាស៊ីអាគ្នេយ៍ហើយក៏ថ្ងៃនេះបានកាដូទៀតបានកាដូផ្កាផងតកតាផងអរគុណដល់បងប្អូនដែលបានផ្ដល់កិត្តិយសដល់បងអរគុណដល់អ៊ំពូមីងដែលផ្ដល់កិត្តិយសជូនខ្ញុំសូមអរគុណសុខភាពល្អសំណាងល្អដល់អ្នកគ្នាដល់សារមានអ្នកផ្ដាំបាទចា selfie ទៀតសុំ selfie មួយបាទណែអត់ប្រកាន់ទេណាបាទបាទអរគុណលោកស្រីមុនដែលបានផ្ដល់កិត្តិយសហើយក៏បានផ្ដល់ជាការសំណូមពរដល់លោកអ្នកដែលជាអ្នកគ្រប់គ្រងហើយបន្ថែមជូនបទចម្រៀងដល់ពីរោះជក់ចិត្តទៀតអញ្ចឹងពីភេសជ្ជៈប្រកម្លាំងខារ៉ាបាវក៏ដូចជាតែអេជីតាន់ក៏មានជាមានអរគុណបាទសូមអញ្ជើញសិនទៅចាំចូលទៅចាំជូនតែម្ដងបាទអរគុណដល់ចាស់ sponsor ខារ៉ាបាវនិងអេជីតាន់បាទអេជីតាន់ដែលបានផ្ដល់ជូនខ្ញុំហើយសង្ឃឹមថាបងប្អូននឹងគ្រប់គ្រងឲ្យកាន់តែច្រើនថែមទៀតអរគុណអរគុណដល់អាស៊ីអាគ្នេយ៍អរគុណដល់បងចារធីផងដែរបាទអរគុណស្រីមុនអរគុណច្រើនលោកស្រីមុនណាអរគុណបាទមានជាកាដូបាទសូមអញ្ជើញខ្ញុំកាន់ជូនអត់អីចាំខ្ញុំកាន់ប៉ុន្តែអីបាទព្រោះដូចគាត់មានអត់មានកន្លែងកាន់ផងបាទអរគុណច្រើនបាទអរគុណបាទដល់ពេលវេលានៃកម្មវិធីរបស់យើងនៅមានមួយវគ្គចុងក្រោយទៀតគឺវគ្គសបិនខ្លាយជាការពិតដែលលោកអ្នកកំពុងតែទន្ទឹងរង់ចាំដូច្នេះនៅក្នុងកម្មវិធីរបស់យើងគណៈនេះសូមអនុញ្ញាតសម្រាប់បន្តិចសិន